สวัสดีบางคนต่างอาคเนียงไงยังมีหน่อยมาโฮบบายตักจิลุ่ยจมวยนังตอบเครื่องปลายที่ได้บางอ้อนไงนี่คือยมมาทเวอร์ไตรบังปองจมวยนังตักอัมเปอร์ตมาบางอ้อนให้ยมก็มีตอบจมวยนังนมมันจอกได้ในไงบางอ้อนต่างอาคเนียแล้วมาเทศนาจมวยยมปีกาทเวอร์ไตรบังปองนมมันจอกหรือก็ไตรบังปองตักไตรอัมเปอร์ตมาให้ยมมาบางอ้อนให้นี่คือจีบันไลได้ยมเลี้ยงห้าวบางคนไอដាក់អ្វីទៅតាមចំណូលចិត្តបានបើសិនជាចូលចិត្តដូចជាសណ្ដែកបណ្ដោះអីគឺថែមតាមនឹងទៀតណាបងអូនហើយខ្ញុំក៏មុននឹងធ្វើនឹងខ្ញុំដាក់ត្រាំអំពិលទុំចោលជាមួយនឹងទឹកក្តៅបងប្អូនដើម្បីឲ្យវារីកសាច់មកចាំយើងយកវាមកធ្វើហើយយើងដាក់ត្រាំទុកចោលទៅយើងមកធ្វើអីផ្សេងណាបងអូនហ្នឹងហើយបងប្អូនទាំងអស់គ្នាខ្ញុំក៏បានហាន់ជាមួយនឹងខ្ទឹមក្រហមស្ដាងស្ដាងទុកដាក់ទឹកជ្រលក់ហើយមុននឹងខ្ញុំដាក់គល់ស្ក្រៃហ្នឹងគឺខ្ញុំដំវាដើម្បីយើងយកទៅញុកក្នុងពោះត្រីកុំឲ្យវាឆ្អាបបងអូនអញ្ចឹងបន្ទាប់ពីហាន់ខ្ទឹមក្រហមហើយខ្ញុំហាន់ខ្ទឹមសម្ដងខ្ទឹមសនេះធម្មតាគេចូលចិត្តបែបចិញ្ច្រាំគឺចិញ្ច្រាំបានណាបងអូនចំពោះខ្ញុំគឺខ្ញុំចូលចិត្តហាន់បែបស្ដាងស្ដាងបែបនេះហើយខ្ញុំក៏ដាក់ជាមួយនឹងម្ទេសដៃនាងមកផ្លែដែរហើយខ្ញុំហាន់វាស្ដាងស្ដាងប្រឆិតប្រឆិតចឹងណាបងអូនអញ្ចឹងខ្ញុំក៏ដាក់ម្ទេសយើងម្ទេសហលទុយទុយនេះគឺខ្ញុំដាក់តែមួយគ្រាប់ទេខ្ញុំទុកមួយគ្រាប់ទៀតញុកក្នុងពោះត្រីបងប្អូនហើយខ្ញុំយកត្រីហ្នឹងមកលាងទឹកលាងសម្អាតវាឲ្យច្រើនទឹកណាបងប្អូនហើយខ្ញុំក៏បានត្រាំជាមួយនឹងអំបិលដែរខ្ញុំត្រាំវាទុកចោលមួយសន្ទុះទៅដើម្បីឲ្យវាបាត់អាជាតិរំអិលជាប់នឹងសកាត្រីបងប្អូនហើយខ្ញុំក៏ធ្វើការលាងសម្អាតឲ្យច្រើនទឹកនិយាយរួមទៅវីដេអូនេះគឺខ្ញុំកាត់កាត់ទេបើសិនជាថតពេញគឺខ្ញុំលាងច្រើនទឹកមែនតើបងប្អូនគឺខ្ញុំលាងវាមកស្អាតណាមកអស់រំអិលរំអិលហ្នឹងទៅហើយយើងដាក់វាឲ្យស្រស់ទឹកមួយឡែកទៅហើយយើងងាកមកធ្វើទឹកអំពិលវិញទឹកអំពិលនេះគឺខ្ញុំយកអំពិលទុំដែលខ្ញុំត្រាំជាមួយនឹងទឹកក្តៅហ្នឹងយកវាមកច្រោះហើយមកធ្វើការច្រោះដើម្បីយកតែសាច់វាណាបងអូនហើយខ្ញុំដាក់ទឹកក្តៅថែមទៀតអញ្ចឹងទៅបាទបងប្អូនធ្វើបរិមាណរៀងតិចដែរគឺយើងលៃលកតាមហ្នឹងណាចំពោះទឹកក្តៅហ៎ហើយខ្ញុំប្រើអំពិលនេះគឺខ្ញុំជ្រើសរើសអំពិលអត់ក្របដែលគេឆ្កឹះក្របចេញហើយអញ្ចឹងបន្ទាប់ពីខ្ញុំធ្វើការច្រោះជាមួយនឹងសាច់អំពិលហើយគឺខ្ញុំមករំលីងខ្ទឹមដើម្បីធ្វើទឹកត្រីអំពិលទុំមកបងប្អូនទាំងអស់គ្នាការធ្វើទឹកត្រីអំពិលទុំរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំអត់មានធ្វើបែបឆៅឆៅទេគឺខ្ញុំយកវាមកឆាបងប្អូនហើយខ្ញុំធ្វើការរំលីងខ្ទឹមក្រហមក៏ដូចជាខ្ទឹមសឲ្យឈ្ងុយទៅបាទខ្ញុំដាក់ស្ករត្នោតចូលនឹងហើយបងអូនទាំងអស់គ្នាខ្ញុំធ្វើការកោស្ករត្នោតនឹងឲ្យវាឡើងរាងជើងក្រងតិចទៅខាប់ខាប់នឹងគឺខ្ញុំដាក់ម្សៅស៊ុបខ្នុរចូលក៏ដូចជាទឹកត្រីណាម្សៅស៊ុបខ្នុរគឺខ្ញុំប្រើតែមួយស្លាបព្រាកាហ្វេទេហើយខ្ញុំដាក់ទឹកត្រីហើយបានមួយសន្ទុះទៅគឺខ្ញុំដាក់ជាមួយនឹងទឹកអំពិលដែលខ្ញុំធ្វើការច្រោះរួចបងអូនបន្ទាប់មកទៀតគឺខ្ញុំដាក់ក្របវាចោលដើម្បីរំងាស់វាឲ្យវាពុះសឹមខ្ញុំសំគ្រឿងតាមក្រោយតទៀតនឹងហើយបងអូនទាំងអស់គ្នាឥឡូវទឹកអំពិលរបស់ខ្ញុំគឺពុះហើយខ្ញុំបានលួចជាមួយនឹងស្ករបន្តិចក៏ដូចជាអំបិលបន្តិចណាបងអូនបន្ទាប់មកទៀតខ្ញុំធ្វើការកូរវានិយាយរួមទៅគឺបងប្អូនភ្លក់មកយកមករសជាតិដែលយើងចង់ញ៉ាំណាហើយឥឡូវនេះទឹកអំពិលរបស់ខ្ញុំគឺអូខេហើយចុងក្រោយគឺខ្ញុំដាក់ជាមួយនឹងម្ទេសបន្តិចទៅដើម្បីឲ្យវាបន្ថែមសម្រស់កាន់តែគួរឲ្យទាក់ទាញនឹងហើយបងអូនទាំងអស់គ្នាឥឡូវងាកមកមើលត្រីយើងវិញមុនពេលដែលយើងយកទៅបំពងហ្នឹងគឺយើងញាត់ជាមួយនឹងខ្ទឹមសក៏ដូចជាម្ទេសហើយស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃបងប្អូនដើម្បីឲ្យវាកាត់ឆ្អាបហើយសាច់ត្រីរបស់យើងគឺឈ្ងុយទៀតអញ្ចឹងខ្ញុំធ្វើការបើកភ្លើងហើយខ្ញុំដាក់ខ្លាញ់ឲ្យវាក្តៅខ្លាំងណាបងប្អូនទើបខ្ញុំដាក់ត្រីចូលបំពងណាបងអូននិយាយរួមទៅគឺខ្លាច់ខ្ទៀនអញ្ចឹងបំពងដាក់ចូលភ្លាមគឺខ្ញុំក្របភ្លាមហ្មងហើយពេលដែលខ្ញុំក្របគម្របហើយគឺខ្ញុំប្រែវាបន្តិចបន្តិចអញ្ចឹងណាបងប្អូនដើម្បីឲ្យវាឆ្អិនសព្វសាច់បើសិនជាយើងដាក់បំពងចោលហើយយើងអត់ប្រែវាគឺវាខ្លោចវាឆ្អិនបែបដុំដុំវាអត់ក្រៀមល្អទេបងប្អូនយីរួមទៅគឺខ្ញុំបំពងនេះគឺខ្ញុំប្រើរយៈពេលរៀងយូរគួរសមដែរប្រហែលជា15នាទីបងអូនហើយខ្ញុំប្រើភ្លើងមកល្មមឯអត់សូវខ្លាំងពេកក៏មិនតិចពេកដែរអញ្ចឹងត្រីរបស់ខ្ញុំគឺឆ្អិនឯបងប្អូនយីរួមទៅគឺដើម្បីឲ្យត្រីយើងឆ្អិនល្អគឺយើងបំពងអាសាប្រែណាបងប្អូនហើយដូចសាច់ត្រីដែលបងប្អូនបានឃើញនេះគឺក្រៀមល្អមែនទែនអញ្ចឹងខ្ញុំយកត្រីហ្នឹងមករៀបដូចគាត់នៅលើចង្អេរមួយយីរួមទៅបងអូនមើលមើលមកឈុតនេះតំណងញ៉ាំអត់យីរួមទៅគឺមកឈុតនេះខ្ញុំចំណាយអស់12,000នេះបងប្អូនចំពោះទឹកត្រីផ្អែមវគ្គមុនគឺខ្ញុំចំណាយអស់20,000ប៉ុន្តែចំពោះមីនុយនេះវិញគឺខ្ញុំនៅសល់15,000បងប្អូនគឺអស់តែ18,500ទេហើយទទួលបានមីនុយមួយមុខនេះដល់តែមួយចង្អេរយីរួមញ៉ាំឡើងឆ្ងាញ់បងអូនអញ្ចឹងឥឡូវបន្ទាប់ពីទេសនាពីសម្រាប់មីនុយរបស់យើងថ្ងៃនេះហើយយើងមកភ្លក់ទាំងអស់គ្នាខ្ញុំមានដាក់គ្រឿងដែលវាមាននៅលើចង្អេរនឹងទាំងអស់បងអូនហើយខ្ញុំក៏បន្ថែមជាមួយសាច់ត្រីហើយសាច់ត្រីនេះមុននឹងញ៉ាំយើងធ្វើការបេះឆ្អឹងឲ្យស្អាតណាហើយយើងយកវាមកជ្រលក់ជាមួយនឹងទឹកអំពិលទុំឆារបស់យើងនេះ
รู้จิตคือช่างไงเงี้ยนะบองโอนี่แต่บอกบ้านสะคือทีนี้ทับแบบมองนั่งไงเนี่ยต่างอ๊อกนี่สตับตาสำเร็จตรงปีนั่งกดดังทางช่างไงปนแน่ได้ยี่รวมตัวคือจิตสหายมองอ่ะบองโอนเอาคนจานจะโปรแกรมตามนั้นแต่สนามวิดีโอมินิตั้งปิดดามรถดาจอบคอมเพลตช่วยไลค์เพลงยมเนี่ยมุ้ยก็โดยจิตสับสไครต์ช่องยูทูบบ้านยมนำไปตัวบ้านมีหน่วยใกล้ใกล้ติดจุ่มเรียบเรียบบองโอน